nhầm đăng tập pa cho mỗi chỉ vật à hero pa ai đây nơi tầng ngày đa châu cúc ấy nhưng mà chứ pa ai đây chẳng sao miếng hưởng ấy thật khai hưởng pa hay bom phong bạch phay xua nhưng mà bắt tay nan nhưng khai như khai nú mà nếu khai bị scốt nhưng mà xong tầm nè tầm lấy được bọc nhưng từ chua chỉ mua vô đấy chẳng nhưng mà vô là khai cho bom phong khai xua nhưng mà anh đi than chơi mấy bom ăn to nó than trong to ba mình nếu là ngôn cái đọt chơi hay tay xem at nhom nơi cả lại mũi xem squat cả lại để luôn nhom nơi nhưng mà ai cả lại nhom bầm manh chiêm bầm manh nè rồng miếng bầm manh chlu mà xì lì muộn đôi trái đi đấy trái biết bạch tứ nè bầm manh sắt ở hot đôi bộ tàu bộ khla viên trăm hot kháng với xì ta lì muộn có virus này anh đangประเภทsắt kia hà sắtประยุทธ์nè sắtประยุทธ์จะรักจังจะมือตะเคยนะโอ้อันนี้con sờ nọ nè con cái nè anh ta là mua có VC đấy nè chắc hưởng anh nhom tao nhom clan ở nơi Prey Phnom và manh sắt thật là sắt thông thông cho mà đã ha si chia ha màu chua chua môi nâng sắt sờ nọ đây si lì mũ vì ớt miếng hết Paul na môi để nhom thực để lẹt luôn chia sắt tao chỉ sắt khla mọc khám mọc chua chua môi này cái đi nè nhom bé bà nè ba lấy bà to tiệt lô mơ mình tây để bỏ lô á nhom mùi để họ rương mùi tính tiết nhom nâng châu tại đóเปียจะว่าขู่ซ่วงปัญญาเลือกล้างให้ขยมนั้นรีบรอบมาปีอัตในหนึ่งขยมเมื่อคลำซาขู่ปัญญาสู้ขยมเมื่อกายบิกากอดอัดเมียนจะเลิกเบอร์ต้องจะออลไซนะคืนนี้เลิกได้เทินจังไงจะออลเฮียบอกว่าสวยดักคืนนี้ได้กระดาษจังขยมเมื่อสการประเภทดังบอลเคยจังโดยยอมอ่ะอัดการเจอกันเนี่ยขู่ปัญญานี่ป้ายยมหนังใจเลยโดยยมใหญ่ยังขยมทั่วแต่ไม่คนขมายขยมเหมือนกลมกวนบอกโกลนาครูนาเซอร์นาเลยบอกโกลนุข้อคือเตยแต่ตัวสกอร์การเปิดบ้านในไอ้เตยขยมเลือกจะซาคือจีเรื่องทอมมาได้นะเคยคืนนี้โชว์จังไงบางคนไม่เคยเนี่ยคืนนี้ยิ่งเลือกได้ไปยุ่งให้พอใจมวยใจปีให้คืนนี้ก็กระดาษยังตื่นนะvìคืนนี้ตัวน่ะมวยได้เถิดตื่นดักตัวขู่ปัญญาใช้ปีบัดยุ่งยุ่งอ่ะเมียนกาเรื่องอ้างอ่ะเมียนกาสลุตัวเตยอดยังปะปันแนในหลุมดับปะเทียนหลุมดับอนุปะเทียนจักปฏิจาสเกิลสมาโตอายุเนี่ยครับตามสวนต้องเจ็บเตยเวงบาดตีเลยcon traiสลันเด้อขู่ช่วงปัญญานั้นก็เชี่ยจำในมวยนักขนมกาบังการทนเทียนกันแหละก็ได้แต่จำก็ไปเห็นขมิ้นเฉินเนี่ยเคยปีใครนั่งจ้องขอยยำแต่ช่วยคลับก็ได้ใส่เคยก็เห็นจอมสะอาดเนี่ยคลักก็แต่โอ้ขู่ปัญญามีลุยมันแม้แต่แหน่งกอยจองอ่ะใส่ไก่คนขมายคนไอ้นั่งลูกนั่งเป่าเอาให้บางคนมาเรียนไรเป่าห้ามเป่ากระกลายยำแต่ทอดนะจำแต่มือกดต่อสู้กดบ้านกับไรสะอาดเมียนแกช่วยอุปถัมภ์เตะจูลขังเลือสมคลับแกหัดขังขอมแกอัดโยลตีนะกูแต่ซาเลือกตักจัดกอดจุ่มร้อนกอดมันแม่นปลุดขณีริกลจวนปลิกเราไปที่ซาเทบับขมิ้นยังได้ยังจิ้มมันดิจ้านะแกดับปีไหนนี่ขยมกัดท่าหัวหายเลยขยมเลิกวิธีหอมวยการปีครัวซามวยเจ็บติกประมาณประดาซาเนี่ยกระดาษใจความสัมพันธ์เปรี้ยมันบอกลูกประเทศดับตัวมันประมวยใครสมมติรายการเปลี่ยนแต่ให้เจ้าขู่ปัญญาเนี่ยเมียนมันเจเนี่ยนะประมาทเนี่ยนะแกดิฮะพวกโลกเตาวิเพี้ยให้ทั่วการทลังกับอะไรนั่งให้แกตึงกุยเอาแกสนับให้แกแต่โจร่วมดำใบพดอกพดองรกกับอะไรข้อโยมเอากายสมรู้กับอะไรนะเตาบันโตทั่วไอ้ละอแต่นี่อดคืนนี้ชงอลคืนนี้ซัวสัตว์แต่คืนนี้นั่งรำลึกปีไหนมาจะคนขมายตะเมียนแหมนไงนั่งไงจังไงเคยแต่ก่อนนั่งวิสัตว์แต่ฉลองกัดกับนายตำรงแต่ปีมาแวะปีมานัดมานัดเคยเมียนกับนายตำรงทำไมเหล่าทั่ววิสัตว์แต่แนกรรมเหล่าอันนั้นซัวทำบุญละหายไอ้ขยมอัดจังแต่จูบอัดจังแต่ซัวจมปูมกตีขยมปะบะมือมกขยมปะบะเธอรำนี่เย่เย่ถวงมองเย่ถวงมองขยมอัดจังแต่จูบอัดจังแต่มืออัดจังแต่ฉลองฉลาวจมวยตีขยมมีนเปลกับตามนานตื้อซอลเปลประมาณขยมทั่วกาเงี้ยจมวยกาเงี้ยบ่ยมกิจการมนุษย์สะท้อนยมอาช่วยตะบานตื้อวิอัดไตรเนี่ยเปคลาพวกกอดสัตแต่มีนก้นสมบัติหนึ่งมีนไปยาวจมวยนั้นวิสัยก้นเขาแม่โดยซาแต่พวกกอดนั่งให้พวกกอดคือจีเก้าใส่ซะบาพวกกอดคือจีเก้าใส่กาวิจิตรเทียบซ้ำในขนมคล้วนแต่อาการเตยจีสาปอนบานนั่นมันแมนเมียนมาคลับปีคลับการเตยจีสาปอนกันแล้วประดาคนขมายบานตี
វាមានការច្បាប់របស់គេចែងមកត្រូវមានចាប់ពីប្រមាណក្លឹបដែលយើងអាចបង្កើតទៅជាសហព័ន្ធមួយបានខ្ញុំប្រាប់ខ្ញុំខ្ជិលចង់និយាយច្រើននេះវាមានរឿងច្រើនទៀតដែលខ្ញុំលាក់ឲ្យខ្ញុំមិននិយាយយូរមកហើយប៉ុន្តែខ្ញុំឃើញគ្រូសួងបញ្ញាមួយនេះមន្ត្រីខ្លួនឯងខុសគេជេរពេញប្រទេសបណៃទោសទណ្ឌឬសូតថាអូបណៃ3អាទិត្យ4អាទិត្យប៉ុណ្ណឹងហើយចុះគ្រូបញ្ញានឹងទោសស្អីគេបណៃដល់3ខែដល់គ្នាចូលសង្វៀនគ្នាចូលទៅធ្វើអីអត់មានបានតែធ្វើជាមន្ត្រីបានលុយណាផងគ្នាទៅគេគ្រាន់ទៅជួយស្លៀកពាក់ឲ្យសិស្សជួយឲ្យទឹកសិស្សខ្លួនឯងទៅបើសិស្សខ្លួនឯងវាយហើយបើគ្រាន់តែប៉ុណ្្នឹងមិនឲ្យគ្នាចូលសង្វៀនទោសទណ្ឌសិតតែ3ខែចុះពួកអស់លោកគេយកអីគេមកគិតទោសទណ្ឌនេះដល់ថ្នាក់អីអត់ឲ្យគាត់ចូលសង្វៀន3ខែពីណីស្អីគេទោសធ្ងន់ប៉ុណ្ណាក្បត់ជាតិមែនលោកឯងក្រែងជាខ្មែរដែរតែអានេះខ្ញុំនិយាយមកចំហៀនពាក់ព័ន្ធគ្រូបញ្ញាណាក្រែងយើងសិតតែជាខ្មែរដែរហើយពេលវេលានេះក្រែងខ្មែរត្រូវរួបរวมគ្នាសាមគ្គីគ្នាហើយចង់ធ្វើឲ្យពួកវានៅក្បែរហ្នឹងកាន់តែមើងងាយយើងទៀតលោកអស់លោកឯងធ្វើហ្នឹងឯងស្មើនឹងការរើសអើងជាតិសាសន៍ខ្លួនឯងធ្វើឲ្យប្រទេសជាតិខាងវាមើងងាយយើងបរិបត្តិពេលវេលាប្រទេសជាតិគេកំពុងតែរួបរวมគ្នាសាមគ្គីគ្នាស្រឡាញ់គ្នាឯងវឹបឡើងព្រួតគ្នាទាំងចាស់ទាំងក្មេងទៅដាក់ទោសទណ្ឌគ្រូនៅក្នុងក្លឹបម្នាក់ហៅមកអប់រំមកធ្វើកិច្ចសន្យាសិនមកថ្ងៃក្រោយកុំឲ្យធ្វើអញ្ចឹងទៀតចេះមួយចេះពីរវាមិនសមរួចត្រង់ឯមន្ត្រីខ្លួនឯងពេញស្ថាប័នមានឲ្យបន្ទុកឡប់ក៏មានធ្វើអាញាកដាលបែកងាងលើសង្វៀនក៏មានដូចជាអត់មានឃើញទោសទណ្ឌអីប្រកាសស្អីណាធ្វើដោយរឿងធំដល់ថ្នាក់ពីនៃគ្រូបញ្ញាអញ្ចឹងផងហើយគ្នានោះមុនដំបងភ័យអត់តាន់បានយល់ខ្លឹមសារនៅក្នុងណែសេចក្តីសម្រេចរបស់គេហ្នឹងភ័យគ្នាទៅសេណាណៃទៅវាចេះចាត់ធម្មតាយើងដឹងស្រាប់ហើយថាគាត់រៀនកម្រិតណាហើយពួកអស់លោករៀនកម្រិតណាហើយបើម៉ែឪគេចាំតែចាប់ទោសចាប់កំហុសកូនត្រង់អាកូនផ្សេងចេះការពារចេះកាងគេជេរពេញប្រទេសកាងការពារមន្ត្រីខូចអាញាកដាលចៅក្រមមួយចំនួនចេះការពារដល់គ្នាគ្រាន់តែសួរអញ្ចឹងគ្នាប្រហោះអញ្ចឹងប្រទេសណាក៏គេមានអ្នករិះគន់ដែរណាកុំឲ្យតែជេរម៉ែគេកុំឲ្យតែបរិហាញុះញង់គេគ្រាន់តែគេរិះគន់គេសួរចំនួនចម្លើយធម្មតាសូម្បីតែថ្នាក់ដឹកនាំមានវេទិកាធំក៏មានអ្នកកសែតគេសួរដូចតែគ្នាដែរតាមស្រួលឆ្លោយចេញខ្មាស់គេពេញនឹងពេញពិភពលោកឡើយហ្នឹងកុំចង់អួតណាវាដូចជាហួសហេតុពេកខ្ញុំមើលសកម្មខ្ញុំអត់បានចូលរួមអញ្ចឹងខ្ញុំអត់បានដឹងថាខ្លឹមសារយ៉ាងម៉េចដល់តែពេលឃើញវីដេអូគេបង្ហោះម៉ែអើយសិតតែចាស់ទុំស្មាតទៅធ្វើឪបញ្ញាបានទាំងអស់ហើយសួរខ្ញុំដែរបានអីពីសួងបញ្ញាហ្នឹងមកពីមុនសិតតែធ្លាប់ប៉ះខ្ញុំអ្នកដែលមិនយល់ទឹកចិត្តខ្ញុំពីមុននេះច្រើនណាស់អ្នកដែលមិនយល់ទឹកចិត្តខ្ញុំវាយប្រហារខ្ញុំលៀបពណ៌ខ្ញុំអត់ខ្វល់ពីព្រោះខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំត្រូវដើរទៅណាខ្ញុំត្រូវទៅជួបអ្នកណាហើយខ្ញុំទៅធ្វើអីទៅដើម្បីអីមនុស្សវាត្រូវដាក់គោលដៅអញ្ចឹងហើយបើខ្ញុំមកឡៃតែមកខ្វល់ការចាក់រុកការអុចអាលរបស់មនុស្សអត់ប្រយោជន៍ចុះគោលដៅខ្ញុំបានអ្នកណាជាអ្នកសម្រេចបានអ្នកណាអ្នកធ្វើអ្វីដែលយើងខិតខំបង្កើតវាមកឲ្យចេញជារូបរាងហើយនេះតើអ្នកណាជាអ្នកមកធ្វើជំនួសយើងវាអត់មានអញ្ចឹងគឺត្រូវតែធ្វើដោយខ្លួនឯងត្រូវតែសម្រេចវាដោយខ្លួនឯងណាហើយមិនបាច់ភ័យទេវត្តមានអាហេរ៉ូមួយជីវិតនេះមិនដែលចង់ខ្លាយខ្លួនជាមន្ត្រីរបស់សហព័ន្ធសំបីតែមួយដងសំបីតែសម័យមិនបាច់ដល់និយាយថាខ្ញុំចង់ទេសំបីតែយល់សពក៏អត់ដែរយល់សពដែរណាខ្ញុំផ្ដាំទៅក្មេងតូចដែលជា main sponsor ម្ចាស់ឧបត្ថម្ភធំទៀតខ្ញុំថាបើឲ្យទាញខ្ញុំទៅពាក់ព័ន្ធជាមួយនឹងកិច្ចការងាររបស់សហព័ន្ធគឺខ្ញុំមិនធ្វើទេពីព្រោះខ្ញុំធ្វើនេះខ្ញុំធ្វើដោយក្តីស្រឡាញ់ខ្ញុំឃើញអ្នកអត់ខ្ញុំអាណិតចេះជួយគេទៅព្រោះខ្ញុំកំពុងតែអត់ខ្ញុំយល់អារម្មណ៍មួយហ្នឹងប៉ុន្តែពួកគាត់វាអត់ជាងយើងទៅទៀតយើងអត់នៅមានផ្ទះធំតំណខ្ពស់នៅយើងជពាក់គេរាប់សិបម៉ឺនយើងនៅមានឱកាសហូបបាយឆ្ងាញ់មកហូបឆ្ងាញ់ចប់បងប្អូនដែលដឹងកីឡាករឯងដែលទៅដល់ដូចខ្ញុំឯងពេលដែលអត់ពួកអត់ទាន់កើតនៅមូលនិធិនេះឡើងបើកធុងកប្រហោងពោះខ្ញុំប្រាប់ថាមិនមែនជារឿងលេងសើចទេនិយាយនេះគឺជារឿងពិតបើខ្ញុំនិយាយប្រឌិតឬនិយាយខុសប៉ុនតែខ្ញុំសាងមិនតាំងប្រហែលឯអស់ណាខ្ញុំធ្លាប់ជួបប្រសាសន៍ផ្ទាល់ដូចលោកគ្រូដែលខ្ញុំជួយអញ្ចឹងខ្សឹបប្រាប់ភ័យជាងគេអត់មានអីភ័យស្មើអស់អង្គឲ្យតែមានអង្គមានបាយហូបមានសង្ឃឹម
เราได้เลยnhầm đã chết phơ banเราได้chết mà xem để sai xem vô cho bác ông pi à róm nè ót đừng nè khoác hát dương ót lầm đạp dương là miền lôi phạt cà phê một cái pi bay yếu cho buộc qua pi bay yếu để dương tinh cà phê phạt nữa nghe quạt giờ tự tinh có tinh hộp bàn hộp kia tao vong club buôn đọc nè nè dương thưa đó thế này ta khai còn là kia xua và tranh mà tệ con mà đông mà clear á vì nơi ta miền tọ miền niel ơi không ai trong mấy này chụp cho mà còn anh tư khao này nó khao tiếp này khao này đang cái bạc ca ấy tam anh là hốt ấy đừng không mau tôi tam ba anh sửa sai nhưng blog ai cho anh thôi nhưng còn bên này ấp phải giao chẳng này anh đang mang thư sai cái ngày bạc ca khao xong tam màu tam trăm là khám anh bị to mấy thế rồi phép chứ cô đang anh là quen ngày từ đang anh là quen ngày ấp miền pê màu kla tao nơi lư phun bọc pan này mà khám con sky xì lì mũ năng tế ọt tế on sống tu ai chơi cho xe anh thôi khai anh block trao này nè chẳng bẹ pon năng pa nhà là bao cú xuống pa nhà nhom sông sna tại sạp pon lục meta picture này lục mơ cua sa mui đã miên cầm hô chê một tray được bao lục nè lục đắng ấy bà chăm xem gì tha à đi chê một tray sạp pon chê con trai lục cọp một vót đòn rai vót đầy pin bên này sẽ cùng lục đã tu toàn phim mà treo mà róm lục nèผมมวยแค่จงเคยลูกเธอมาบ้านเหมือนปีตัดเจ้าขู่ปะเนี่ยเหรอบอสละเมื่อเหรอตัวตวนกันเหมือนเรื่องไอ้เป็นไอ้ก้อนมันไอ้โจสังเวียนใบแค่ก้อนแต่น้อมก้อนเสือตะไว้โดนหลายจังก้อนเสือก้อนเมียนชัวไว้เจ้าบ่ขู่อัดตื่นคืนนี้บ้านในกำลังจัดงอไงรู้นะมวยขู่โดยมวยพวกมาได้พวกใครๆจังก้อนนะคืนนี้ในจมวยครูคือโดยพวกมาได้แต่ขยมโจตัวเมื่อตัวมันแท้คลับขู่ปะเนี่ยมันแท้คลับไอ้เนี่ยลูกหูแมงมอคลับแน่đó đập chiêng này xem châu chuiหัวขายนี่พอพอchâu làมือตัวละพวกกวาดรัวเนื้อรวมแซมมากี้คืนนี้สลันคืนนี้โดยบองโดยพอนโดยโกนโดยจักให้จ่อเยื้องเนี่ยกรุบกรองโกนใจประมาณครับยังเธอบานไอ้คลายใจรุมเล็กก็ได้สลันใจรุมเล็กเนื้อเพียบตรำเตยตลอดโกนเนี่ยบ้านประมาณพี่100ให้จ่อลูกจ่าเนื้อหนังเนี่ยสมาร์ตัวเนื้อบ้านประมาณชแนมเตี้ยคอมเผิงแซงเธอไอ้เอาทั้งแซงมาเอากี่เจ๊นึงขยมตัวสกอร์ถ้าขู่ปัญญาหมดก่อนจังให้ขยมก็เหมือนจีเนี่ยสดับขู่ปัญญาได้ให้พี่มนขู่ปัญญานั่นก็ปากขยมไวปะแฮมวยขยมใจชอนได้ประเทศขยมนั่นแต่เชิญโลโก้ดาวมวยขยมมันเหม็นชลัวจมวยกอดดำใบบ่พลานคนขมายนะยมชลัวจมวยกอดคือดำใบรกจำได้หล่อมวยรวมคือเนี่ยเพื่อวิอาริจำเริญบังการในทนเทียนในบ้านเจริญนะมันแมนชลัวยอวิวมันแมนชลัวยอไลค์ยอเสียขยมชลัวมันแมนเชียกับนมกลมกวนขยมคือจีเนอริกอนขยมเคยในจำนวนควักแคบนะขยมคือจีเนอริกอนในจำนวนควักแคบสมใบแต่กล่าวการดักน้อมหรือว่าประเทศจีนยังซ้ำไงนั่นไงก็มีการริกอนกันแต่การริตรธรรมบิบาลจังบารีรัฐบิบาลเจ็ดจิงเอ็ดโลกดาวบัดดาวบล็อกเกย์เจ้าเอาบาเลยปัตตาอะไรเนี่ยแต่ริกอนหัวไฮเป๊กแต่ตัวปีกาปัดเป๊กอันนั้นยังรกดำน้ำสไลด์เพลย์ฉบับเตอร์ปัตตาขอหนักขณีนเยี่ยจังนี่ลูกเทียบแต่การนั่งสำได้พวกมาจำนวนขัวแสคลั่งมาจำนวนแต่เดียวกับหมดลูกมินวิธีนักการไอ้แคลนั่งไงพิบสมาร์ขณีในขนมกรมกรุษานั่งไงพิบสมาร์ขณีจำพวกมุกฉบับจำสู้นั่งแม้ในจะพิบสมาร์ขณีในจำพวกมุกฉบับนั่งรือจะเพียบสมาคณีนั่งขนมกรมกรุษาขนมเพียบจีโกนได้เมียนเอาปุ่มมาได้กรุบกรองยังสัตว์จีแจ๊จีตุ่มขยมรกกับห่อไอ้ทนมันเคยขยมมันแม้นจีเนี้ยกันเชิงซวงปัญญาเอาเมียนกลมนัดพอทัวตามซวงปัญญาในจำนวนจากร้อยปะใต้กระไรหน้าได้ซวงปัญญาใหญ่ไตรยังโยเวียมาแก้ไพร่กระไรหน้าได้ก้อนใหญ่จะเข้ากับวัดเจ้าเลยให้เหืองไอ้โกนคลับปะปานั่งจำสะโกนขมิ้นปะปานั่งบุญออกเนี้ยให้ตะบัดขณีอะไรโจลก่อนน่ะโจลส่งเวียนจอยเบอร์ขณีมันบ้านทั่วจีมันไตรก็อดแต่จ้าบัวว่าไงนั่งกับบ้านเธอบ้านทั่วได้ไปบดจังนั่งกีมาทั่วโดยยมไหมจังตัวสกอลตั้งอ้อแกอยู่ศกขมายให้เราได้เลือกได้สมเฮียยมสมทั่วมาการไปทีประดาอดมันหามันจอจ้าดำไหลคล้วนได้สกัดได้ทลายธนูได้วิจิชีวิตเฮโร่อดเลือกได้จะสมกลางยี่ทั่วตีมันแมนอุตตะคลังไงสมัติพิมเมียนฉลองกัดบัดปิศาจจานสกอลเกก็จานไงแต่อดถือเท้าลุนโปงไงพวกนั้นเป็นเด็กเชื่อมใจใหญ่การไปทีนั่งบักเชื่อมเคยเขาก็เชื่อมในแต่ใหญ่เอาได้
វាជាសន្តានរបស់ខ្ញុំណាវាជាសន្តានរបស់ខ្ញុំដែលខ្ញុំមិនអាចឈរមើលនៅភាពអយុត្តិធម៌រឿងរ៉ាវដែលគេធ្វើបាបមនុស្សទុនខ្សោយបានទេណាខ្វះអីខ្ញុំស្គាល់ដូចហៀងងួននេះតកែហងមីខ្ញុំស្គាល់តាំងពីខ្ញុំចាក់ DJ នៅវិទ្យុតាំងឆ្នាំ2004 2005ខ្ញុំចាក់បទចម្រៀងឲ្យគាត់ស្រុកខ្មែរណាមានបទចម្រៀងហងមាសថ្មីមុនខ្ញុំជំនាន់ចាក់ CD បទចម្រៀងថ្មីមានតែខ្ញុំកាន់ទេហងមាសក្រោយមកខ្ញុំកាន់ឲ្យ YouTube ក្រោយឡើងខ្ញុំមកកាន់ឲ្យ Town ស្រុកខ្មែរស្គាល់ទាំងអស់អគ្គនាយកទូតតែមិនសមបើមានកម្មវិធីហាយចរចាតម្លៃខ្លួនត្រូវគ្នាតាមលក្ខខណ្ឌការងារខ្ញុំយកកម្លាំងកាយកម្លាំងចិត្តចំណេះជំនាញវិជ្ជាជីវៈទៅធ្វើការងារឲ្យអ្នកឯងបើកលុយឲ្យតែខ្ញុំមកចប់ហើយណាបើកលុយឲ្យតែខ្ញុំមកចប់ហើយបើខ្ញុំឃើញតែខុសខ្ញុំប្រាប់ថាបងឲ្យធ្វើចឹងអត់ត្រូវទេក្រុមយើងចេះមួយចេះពីរហើយបើឲ្យកែអាហ្នឹងរឿងមកឯងតែខ្ញុំគឺដឹងតែនិយាយប្រាប់ណាសម្រាប់ខ្ញុំគឺខ្ញុំនិយាយប្រាប់ថាបងអាហ្នឹងអត់ត្រូវទេអត់ត្រូវដាក់បន្ទុកអញ្ចឹងទេក្រុមចាំមើលការខ្ញុំធ្វើនៅ CTN ចុងក្រោយនេះខ្ញុំមិនលុតប្រហែលប្រកួតចុងក្រោយទេតាខ្ញុំប្រាប់ថាខ្ញុំមកនិយាយយកលុយតួនាទីដោះដូរគ្នារវាងកម្លាំងពលកម្មនិងថវិកាយកមកខ្ញុំណាអញ្ចឹងដល់ទៅពេលខ្ញុំជាអ្នករិះគន់ចប់កម្មវិធីហ្នឹងខ្ញុំប្រាប់ថានេះធ្វើចឹងអត់ត្រូវខុសបើអ្នកឯងទទួលយកតកែយកតែបើអត់ខ្ញុំមានសិទ្ធិក្នុងការបញ្ចេញមតិវិច័យដាច់ដោយឡែកពីគ្នាមានអីពាក់ព័ន្ធគ្នាហើយដោយលោកគ្រូសួងបញ្ញាអញ្ចឹងវាហួសហេតុពេកអញ្ចឹងសូមអស់លោកមេត្តាពិចារណាឡើងវិញធ្វើការថ្លឹងថ្លែងណាធ្វើការថ្លឹងថ្លែងឲ្យមានភាពយុត្តិធម៌ឲ្យមានភាពស្មើភាពគ្នានៅក្នុងក្រមគ្រួសារនៅក្នុងប្រព័ន្ធច្បាប់ដែលលោកអ្នកតាក់តែងមកនេះណាពួកអស់លោកមើលឡើងវិញពិនិត្យឡើងវិញធ្វើវិសោធនកម្មឡើងវិញខ្ញុំមិនហ៊ានបញ្ជាទេព្រោះអស់លោកចាស់ចាយអ្នកខ្លះស្មាទោះធ្វើឪធ្វើអីខ្ញុំបានតែគ្រាន់តែក្នុងចំណោមទាំងអស់គឺបងអូនឪខ្ញុំទាំងអស់ពួកឪខ្ញុំ90ឥឡូវហើយណាអញ្ចឹងមន្ត្រីទាំងអស់ហ្នឹងភាគច្រើនបងអូនខ្ញុំអាចហៅត្រឹមលោកពូឬក៏បងបានខ្ញុំមិនទាន់អាចមានអ្នកណាដែលខ្ញុំត្រូវហៅអ៊ំបានឡើយទេអញ្ចឹងចាស់ហើយទុកឲ្យក្មេងៗជំនាន់ក្រោយពេលដែលយើងស្លាប់ទៅឲ្យវាបានប្រសើរយើងអូកាគាត់នៅរស់គាត់បានសាងអំពើល្អគាត់ជួយអ្នកនេះគាត់ជាមនុស្សល្អចេះចែករំលែកចំណេះដឹងចេះអប់រំចេះទូមានព្រានបដៅអាហ្នឹងបានក្មេងវាចាំបានវាថាអូស្ដាយការអ៊ំនៅរស់អ៊ំល្អណាស់ខ្ញុំស្ដាយវត្តមានអ៊ំដូចអាជីវ័នពួកម៉ាក់ខ្ញុំអញ្ចឹងមនុស្សគ្រប់គ្នាស្ដាយវាច្រើនណាស់នៅពេលដែលវាស្លាប់រួមតែខ្ញុំដេកកំដរ3 4យប់នៅចៃដីនៅកន្លែងមេនបូជារហូតដល់យកឆ្អឹងពួកម៉ាក់ទៅចាក់ចោលនៅមុខទលេ4មុខតាមបណ្ដាំដោយសារសេចក្តីល្អរបស់គេផ្ដល់មកឲ្យយើងនេះហើយគឺជាការតបស្នងសងគុណទៅគេវិញចោះបើយើងចាស់យើងធ្វើតែអំពើអញ្ចឹងតែក្មេងៗជំនាន់ក្រោយវាមានសង្ឃឹមអីហើយវាមានអ្នកណាដែលយកគំរូមានអ្នកណាអាឡោះអាឡៃយើងមានអ្នកណាចងចាំយើងវាមានតែបន់ថែមងាប់ឲ្យឆ្លាស់ដែរនៅរស់ធ្វើបាបតាគេចងគំនុំគុំគួនតាគេណែចង់បានពាក្យនឹងស្ពាយទៅវិញឬក៏ឲ្យក្មេងអាណិតក្មេងនឹកណាខ្ញុំអត់គ្រប់គ្រងឲ្យមានការរិះគន់បណ្ដោះបង្អាប់ជន់ផលិតក្តិចត្រួយទេប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យមនុស្សមានស្មារតីមានចម្ងល់ហ៊ានសួរហ៊ានឆ្លើយហើយហ៊ានទទួលខុសត្រូវចំពោះការពិតនិងអ្វីដែល